ស៊េរីសិនដឺវីនីកាជួយបន្ធូរអាការៈផ្តាសាយចលចាប់សម្រួលដល់ពោះវៀននិងក្រពះស៊េរីសិនដឺវីនីកាធ្វើឲ្យលោកអ្នកមានសុខភាពល្អស៊េរីសិនដឺវីនីកាជួយជំរុញឲ្យកោសិកាមានសកម្មភាពជួយព្យាបាលក្រពះនិងពោះវៀនទទួលទានជាមួយទឹកក្តៅអ៊ុនៗវាឆាប់បានអញ្ជិតពុលពីក្នុងខ្លួនការផលិតស៊េរីសិនដឺវីនីកាមានបច្ចេកវិទ្យាត្រឹមត្រូវមានគុណភាពល្អស៊េរីសិនដឺវីនីកាធ្វើឲ្យលោកអ្នកមានសុខភាពល្អ